មកដឹងដំណើរស្នាក់នៅរីសតដ៏ប្រណិតបំផុតនៅថ្មរូងផ្ដល់សេវាជូនភ្ញៀវកម្រិតអន្តរជាតិថ្ងៃនេះប្រជាប្រិយសូមនាំអារម្មណ៍ប្រិយមិត្តទាំងអស់មកបណ្ដែតអារម្មណ៍ទៅលំហែកាយបែបស្ងប់ស្ងាត់ជាមួយតន្ត្រីធម្មជាតិប្រិយភ្នំដ៏រលុងរលោយនៃរមណីយដ្ឋានកម្រិតផ្កាយ 5 ដល់ប្រណិតលំដាប់អន្តរជាតិមួយកន្លែងមូលថាស៊ីនតាមេនីវ៉ារីសតដែលមានទីតាំងស្ថិតនៅក្នុងតំបន់ថ្មរូងព្រមប្រទល់ខេត្តប្រស័យអនុនិងខេត្តកោះកុងចម្ងាយប្រមាណ150គីឡូម៉ែត្រប៉ុណ្ណោះពីរាជធានីភ្នំពេញបើនិយាយពីតម្លៃរីសតដែលមានសេវាកម្មនិងតំបន់រមណីយដ្ឋានដ៏ស្រស់បំព្រងដែលយកចិត្តទុកដាក់ខ្លាំងលើការគាំពារប្រិយឈើធនធានធម្មជាតិហើយរីសតមួយនេះត្រូវបានបែងចែកជាពីរប្រភេទគឺ គឺរួមបញ្ចូលនៅសេវាកម្មជាច្រើនផ្សេងទៀតក្រៅពីការស្នាក់នៅមានដូចជាផ្ដល់ជូនអាហារ3ពេលជាមួយចុងភៅមេដៃមាសរៀបចំការកំសាន្តផ្សេងៗក្នុងកំឡុងពេលស្នាក់នៅដូចជាពិកនិចខុកថែលនៅលើទឹកជ្រោះសានសេតខុកថែលនៅលើកំពូលភ្នំជាមួយគ្រឿងក្លែមនិងវីស្គីព្រមទាំងស្រាផ្សេងទៀតជាច្រើនដោយសេរីអ្នករងចាំម៉ាស្សាជិះទូកក្នុងព្រៃធម្មជាតិជាមួយអាហារក្នុងកំឡុងពេលកំសាន្តអាស្រ័យតាមរដូវ និងស្ថានភាពផ្សេងៗតាមខេត្តនីមួយៗរីសតមួយនេះមានតែ15តង់ប៉ុណ្ណោះប៉ុន្តែមានបុគ្គលិករហូតដល់130នាក់រងចាំបម្រើភ្ញៀវ24ម៉ោងមានឡានជូនដំណើរជាលក្ខណៈឯកជនពីភ្នំពេញឬពីកំពង់សោមទៅមកមានសេវាបោកសម្លៀកបំពាក់ជូនពេលស្នាក់នៅនិងប្រើ Wi-Fi ដោយសេរីនេះជារមណីយដ្ឋានដ៏ប្រណិតមួយដែលមានទីតាំងនៅតំបន់ថ្មរូង